ក្រុមហ៊ុនបូរីចាត់ទៅមុខ CT និង Island and Home អបអរសាទរសង្ក្រាន្តឆ្នាំថ្មី2018ក្រុមហ៊ុនបូរីចាត់ទៅមុខ CT និង Island and Home បានរៀបចំសង្ក្រាន្តឆ្នាំថ្មីដើម្បីអបអរសាទរឆ្នាំប្រពៃណីជាតិខ្មែរឆ្នាំ2018ពិធីសង្ក្រាន្តឆ្នាំថ្មីនេះបានរៀបចំធ្វើនៅភូមិស្វាយជ្រុំឃុំស្វាយជ្រុំស្រុកសាច់កណ្ដាលខេត្តកណ្ដាលក្រោមអធិបតីភាពអបអរអាយដាមអង្គាលីសេងខៀងអគ្គនាយកក្រុមហ៊ុននិងលោកជំទាវនិងតំណាងអាជ្ញាធរមូលដ្ឋានព្រមទាំងមានភ្ញៀវកិត្តិយសជាច្រើនរូបផ្សេងៗទៀតដែលក្នុងនោះក៏មានលោកកុងសុភ័ណ្ឌអភិបាលរងខេត្តកណ្ដាលអស់លោកជំទាវអាយដាមលោកអង្គាមេឃុំក្រុមប្រឹក្សាភូមិឃុំកម្លាំងប៉ោះទាំងអស់ក្នុងក្រុមការងាររបស់ក្រុមហ៊ុន Island and Home ទាំងអស់ដែលបានចូលរួមក្នុងពិធីសង្ក្រាន្តឆ្នាំថ្មីនេះហើយក្នុងពិធីនោះដែរក៏មានសេចក្តីសោមនស្សរីករាយយ៉ាងក្រៃលែងដែលបានជួបប្រជុំពិធីអបអរសាទរសង្ក្រាន្តឆ្នាំថ្មីហើយនឹងមានពិធីជប់លៀងទាំងអស់របស់ក្រុមហ៊ុន BS Land and Home Co Ltd ក្នុងពេលនោះលោកអង្គាក៏បានរៀបចំឲ្យមានការសប្បាយរីករាយដូចជាលេងល្បែងវ៉ាទៀងប្រតបោះអង្គញ់បាទចោលឈូងតែផ្សែងលោតបាវបាទវាយក្អមប្រឡងចម្រៀងអីហ្នឹងបាទហើយរាំកំសាន្តបទចម្រៀងប្រពៃណីដដើមក៏អីអង្គុយបាទហើយមានអីល្បែងមួយទៀត3 1អីទៅបាទល្បែងនេះរបស់និយាយទៅចង់ភ្លេចអស់ហើយយើងខាងលេងយូរណាចាឥឡូវខាងបរិយ Bisland and Home នៅបរិយចតុមុខសុធីហ្នឹងបានលើកយកល្បែងបាទបាទទៅតែបាត់បង់ទៅហើយបាទបាទលោកអង្គាគាត់បានប្រឹងប្រែងធ្វើដើម្បីឲ្យសบายរីករាយទី1ហើយកុំបំភ្លេចគេហៅថាបុរាណប្រវត្តិរបស់ខ្មែរដែលមានល្បែងទាំងនោះនៅក្នុងពេលពិធីសង្ក្រាន្តដងដងហ្នឹងបាទហើយក៏លោកក៏មិនភ្លេចនឹងរៀបចំការចាប់ឆ្នោតយករង្វាន់ដើម្បីឲ្យបងប្អូនបោះនិយាយចំខាងបុគ្គលិកបាទទាំងកម្មករទាំងជាងទាំងបុគ្គលិកនៅលោកបាទគឺបានជុំគ្នាគេថាមួយឆ្នាំជុំគ្នាម្ដងបាទក្នុងឱកាសពិធីនោះលោកអញ្ញាលីសេងខៀងអគ្គនាយកក្រុមហ៊ុនបរិយាចតមុខស៊ីធីនិង Island and Home លោកក៏បានមានប្រសាសន៍ថាជាបឋមខ្ញុំបាទសូមគោរពលោកអភិបាលព្រមចន្ទរាអភិបាលនៃគណៈអភិបាលស្រុកកាច់កណ្ដាលជាទីគោរពសូមគោរពលោកអង្គាលោកជំទាវលោកមេឃុំក្រុមប្រឹក្សាឃុំមេភូមិកងកម្លាំងប៉ោះទាំងអស់និងក្រុមការងារក្រុមហ៊ុន DS Great and Hope ទាំងអស់ដែលបានចូលរួមក្នុងកម្មវិធីសង្ក្រាន្តចក្រមុខឆ្នាំ2018នៅថ្ងៃនេះខ្ញុំបាទមានសេចក្តីសោមនស្សរីករាយយ៉ាងខ្លាំងណាស់ដែលបានជួបជុំប្រារព្ធពិធីអបអរសង្ក្រាន្តចក្រមុខ2018និងពិធីជប់លៀងបុគ្គលិកក្រុមហ៊ុនទាំងអស់របស់ក្រុមហ៊ុន BS Land and Home Co Ltd ក្នុងពេលនេះខ្ញុំបាទសូមជម្រាបជូនពីបេសកកម្មនិងប្រវត្តិរបស់ក្រុមហ៊ុន BS Land and Home ខ្លះខ្លះបាទក្រុមហ៊ុន BS Land and Home គឺជាក្រុមហ៊ុនអភិវឌ្ឍន៍អចលនទ្រព្យតាំងពីឆ្នាំ2005មកដល់បច្ចុប្បន្នក្រុមហ៊ុនបានអភិវឌ្ឍន៍រួចហើយនិងកំពុងអភិវឌ្ឍនៅគម្រោងសរុបចំនួន11គម្រោងក្នុងនោះខេត្តព្រះសីហនុមានចំនួន3គម្រោងគឺគម្រោង BS Holiday Villa គម្រោងបរិយ BS Saler និងគម្រោងសីហនុ City View Condominium ដែលមានវិឡាចំនួន320វិឡានិងបឹងកាឡូ220បឹងកាឡូនឹងផ្ទះវែង450វែងនឹងខុនដូជាង 2,000 បន្ទប់គឺគម្រោងចាត់មុខបរិយចាត់មុខ CT1 គម្រោងចាត់មុខ CT2 និងគម្រោងចាត់មុខ CT View គម្រោង Island and Home ដែលអភិវឌ្ឍនៅក្នុងផ្ទៃដីជាង100ហិកតាក្នុងនោះរួមមានផ្ទះវិឡានិងផ្ទះល្វែងចំនួនជាង 5,000 ផ្ទះលើកទឹកចិត្តដល់ក្រុមការងារទាំងអស់មេត្តាបន្តនៅស្នាដៃនិងបេសកកម្មរបស់ខ្លួនបន្តទៀតដើម្បីសម្រេចឲ្យបាននូវផែនការរបស់ក្រុមហ៊ុនដែលបានដាក់ជូនទីបញ្ចប់
ខ្ញុំសូមអរគុណចំពោះវត្តមានរបស់លោកអភិបាលរងភ្ញៀវកិត្តិយសលោកអុកញ៉ាលោកជំទាវក្រុមការងាររបស់ក្រុមហ៊ុន BS Grand Home ជាពិសេសក្រុមការងាររបស់បរិយាចក្រមុខ City ទាំងអស់សូមជួបតែពុទ្ធប្រទេសទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្រឿងគ្រឿងឡាយនិងសូមឲ្យដំណើរវិលត្រឡប់ទៅគេឋានវិញប្រកបដោយសុខសวัสดิភាពសូមទទួលទានអាហារដោយភាពរីករាយជាមួយគ្នាបាទហើយកបាត្រឡប់ទៅវិញណាហើយរួមទៀតបាទរួមអរគុណអរគុណបាទពិតជាសរសើរបាទលោកអញ្ញាគាត់បានធ្វើកម្មវិធីនេះឡើងគាត់បង្ហាញពីសង្វាក់ផលិតកម្មនៃផលិតផលដែលផលិតបានមកនិយាយចំទៅការសាងសង់បាទធ្វើឲ្យមានភាពរីកចម្រើននៅក្នុងរាជធានីភ្នំពេញផងរហូតដល់លោកទៅបង្កើតនៅឯនីសមុទ្រនោះទៀតគឺខេត្តបរសៃនោះទៀតបាទមានច្រើនករណីច្រើនបាទមកន័យថាគាត់បានសាងសង់ជាខុនដូនៅរាជធានីភ្នំពេញក៏មានខុនដូបាទហើយនៅស្របពេលជាមួយការអភិវឌ្ឍរបស់រដ្ឋាភិបាលកម្ពុជាលើវិស័យឯកហេតុយាសម្ព័ន្ធស្ពានថ្នល់កំពង់ផែសាលារៀនទី8ក៏ដូចជាកំណើនសេដ្ឋកិច្ចក្នុងប្រទេសកម្ពុជាបច្ចុប្បន្នវិស័យអចលនទ្រព្យក៏កំពុងតែរីកចម្រើនយ៉ាងខ្លាំងនិងបានចូលរួមចំណែកក្នុងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមអភិវឌ្ឍតំបន់សហគមន៍និងលើកស្ទួយជីវភាពគ្រួសារខ្មែរមួយកម្រិតថែមទៀតក៏ដូចជាផ្ដល់ការងារច្រើនសម្រាប់ប្រជាពលរដ្ឋខ្មែរនៅតាមមូលដ្ឋានផងដែរហើយមិនមែនតែមូលដ្ឋានទេបាទមកតាំងពីខេត្តអ្នកខ្លះទៅធ្វើនៅដល់ថៃឥឡូវឈប់ហើយបាទមកធ្វើនៅជាមួយលោកអង្ញាបាទធ្វើជាជាងធ្វើជាកម្មករប្រឹងប្រែងធ្វើយ៉ាងស្រាក់ស្រាំសំណងមួយបាទកើនការអូសទាញច្រើនបាទបច្ចុប្បន្នក្រុមហ៊ុនបរិយាចក្រមុខ City និងបរិយា Island and Home នោះមានគម្រោងជាច្រើនកំពុងដំណើរការក្នុងប្រទេសកម្ពុជាទាក់ទងនឹងសេវាកម្មដីលោផ្ទះរវែងខុនដូវីឡាកូនកាត់វីឡាទូលវីឡាផ្លោះហើយនឹងមានហើយនឹងកំពុងពង្រីកទីផ្សារនឹងសេវាកម្មរបស់ខ្លួនយ៉ាងឆាប់រហ័សដើម្បីបម្រើដល់សេដ្ឋកិច្ចត្រូវការចាំបាច់របស់អតិថិជនបាទហើយនៅក្នុងនោះផងដែរក៏មានសមិទ្ធផលនៅគម្រោងទាំងអស់ពិតជាមិនអាចកើតឡើងបានទេលោកអញ្ញាក៏បានមានប្រសាសន៍ថាប្រសិនបើគ្មានគោលនយោបាយឈ្នះឈ្នះរបស់ប្រមុខរដ្ឋាភិបាលដែលមានសម្ដេចតេជោហ៊ុនសែនជាអ្នកលះបង់ធ្វើពលកម្មគ្រប់បែបយ៉ាងដើម្បីនាំមកនូវសន្តិភាពពេញផ្ទៃប្រទេសនិងការអភិវឌ្ឍគ្រប់វិស័យហើយដែលបានរុញច្រានសេដ្ឋកិច្ចឲ្យក្លាយទៅជាសេដ្ឋកិច្ចមួយនៅអាស៊ីស្មើមុខស្មើមាត់លើឆាកអន្តរជាតិគួរឲ្យស្ញប់ស្ញែងណាស់បាទក្នុងនាមលោកអង្ញានឹងថ្នាក់ដឹកនាំក្រុមហ៊ុនទាំងមូលពិតជាមានមោទនភាពខ្លាំងលែងលើគម្រោងអភិវឌ្ឍន៍និងសមិទ្ធផលទាំងអស់ខាងលើដែលបានកើតឡើងដោយការប្រឹងប្រែងរបស់ថ្នាក់ដឹកនាំនិងបុគ្គលិករបស់ក្រុមហ៊ុនទាំងអស់សុទ្ធសឹងជាស្នាដៃរបស់កូនខ្មែរសុទ្ធសាធបាទឆ្លៀតក្នុងឱកាសនោះដែរលោកអង្ញាក៏បានថ្លែងអំណរគុណចំពោះអាដាមលោកអង្ញាអស់លោកលោកស្រីភ្ញៀវកិត្តិយសទាំងអស់ដែលបានចូលរួមក្នុងថ្ងៃនេះនិងក្នុងថ្ងៃនោះបាទនឹងសូមថ្លែងអំណរគុណចំពោះក្រុមការងារគ្រប់ផ្នែកទាំងអស់របស់ក្រុមហ៊ុនដែលបានខិតខំយកចិត្តទុកដាក់ក្នុងការបំពេញតួនាទីរបស់ខ្លួនហើយនឹងលើកទឹកចិត្តបាទលោកអញ្ញាក៏បានលើកទឹកចិត្តដល់ក្រុមការងារទាំងអស់ហើយមេត្តាបន្តមកន័យថាគាត់សំណូមពរឲ្យនៅបន្តនៅស្នាដៃនិងបេសកកម្មរបស់ខ្លួនបន្តទៀតដើម្បីសម្រេចឲ្យបាននៅផែនការរបស់ក្រុមហ៊ុនដែលដាក់ជូនលោកអញ្ញាក៏បាននិយាយទៀតថាមានសមិទ្ធផលជាច្រើនដែលជាប្រវត្តិរបស់ក្រុមហ៊ុន BS Land and Home Co Ltd ក្រុមហ៊ុនអចលនទ្រព្យតាំងពីឆ្នាំ2005មកម្ល៉េះបាទមកដល់បច្ចុប្បន្នក្រុមហ៊ុនបានអភិវឌ្ឍរួចហើយនិងកំពុងបន្តអភិវឌ្ឍនៅគម្រោងសរុបចំនួន11គម្រោងក្នុងនោះខេត្តរសេនុមានចំនួន3គម្រោងគឺគម្រោងបុរី BS Holiday Villa គម្រោងបុរី BS ផ្សារលើនិងគម្រោងសេអនុCity View Condo Minium បាទដែលមានផ្ទះ Villa ចំនួន320 Villa បឹងកាឡូចំនួន220ផ្ទះល្វែងចំនួន450ល្វែងនិងខុនដូចំនួនជាង2000បន្ទប់បាទហើយនៅក្នុងខ្សាច់កណ្ដាលហ្នឹងបាទនៅក្នុងស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលមានគម្រោង5គឺគម្រោងបរិយាចក្រមុខ City 1បរិយាចក្រមុខ City 2បរិយា Island and Home ខុនដូចក្រមុខ City View និងគម្រោងផ្ទះល្វែងនៅវិឡាជាង5000ផ្ទះនិងខុនដូ1280បន្ទប់នៅទីក្រុងភ្នំពេញមានចំនួន2គម្រោងគឺគម្រោង BS Villa Tour Sangkae និងគម្រោង BS Essence Condominium ចា
ចា៎បាទដែលជាគម្រោងថ្មីរបស់ក្រុមហ៊ុនដែលនឹងចាប់ផ្ដើមលក់និងសាងសង់នៅពេលឆាប់ឆាប់ខាងមុខនេះនៅពេលនេះដែរយើងសូមគោរពអញ្ជើញបងប្អូនទស្សនិកជនទាំងអស់មេត្តាស្ដាប់ប្រសាសន៍របស់លោកគង់សុភ័ណ្ឌអភិបាលរងខេត្តកណ្ដាលបាទឯកឧត្តមដល់កាលនេះខ្ញុំបាទសូមគោរពដល់បងអង្គការសិទ្ធិនិងជំទាវហើយបងអង្គការអិនសៀមួយទៀតបាទជំនិតភក្តិនេះហើយថ្ងៃនេះសូមបញ្ជាក់ថាមែនតើទៅគឺមានបងអភិបាលរងបងគង់សុភ័ណ្ឌក៏ត្រូវជួយមកបងប៊ុនភេងជាអបាសុកក៏ត្រូវជួយមកដែរប៉ុន្តែដោយសារតើទុរៈលពលការងារបន្តនៅផ្នែកខេត្តក៏អត់បានជួយមកហើយខ្ញុំថ្ងៃនេះតំណាងទាំងខេត្តតំណាងទាំងស្រុកតំណាងទាំងឃុំទៀតបាទព្រោះចង់បញ្ជាក់ថាបងលីសិង្ឃៀងបាទជាម្ចាស់យើងនិយាយថាអគ្គនាយកអគ្គនាយកបរិយាចតុមុខហើយអញ្ចឹងមានទីតាំងច្រើនណាស់ទីតាំងរបស់គាត់មិនតាមការរៀបរបស់គាត់មិនមែននៅទឹកដីសុខសក្តាខ្ញុំបានមួយទេគឺទឹកដីកំពង់សោមផងភ្នំពេញផងប៉ុន្តែខ្ញុំរំលឹកទៅនៅសក្តាគាត់នៅសក្តាគាត់មាន5គម្រោងហើយ5គម្រោងហ្នឹងបើយើងនិយាយទៅតាមខ្ញុំកត់មិញសុំមើលតិចព្រោះអត់មានបាយកៅរបស់គាត់ផងបាទផ្ទះវិឡាហើយនឹងបរិវត្តក្នុងបរិយហ្នឹងមាន5000ផ្ទះហើយខុនដូវិញ1280បន្ទប់អញ្ចឹងបើយើងគុណជាគ្រួសារហើយបើគុណជាចំនួនសមាជិកគ្រួសារឃើញថាច្រើនណាស់បាទច្រើនណាស់ដែលត្រូវនឹងមកចូលរួមចំណែកក្នុងការរស់នៅក្នុងទឹកដីស្រុកសក្តារបស់ខ្ញុំបាទហើយមួយវិញទៀតក្នុងនាមអាជ្ញាធរទាំងផ្នែកស្រុកផ្នែកឃុំសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតចំពោះវត្តមានបងអង្គការដែលលោកបានផ្ដល់នូវការទុកចិត្តស្រឡាញ់ពេញចិត្តនៅទឹកដីស្រុកសក្តារបស់ខ្ញុំបាទដែលបានមកអភិវឌ្ឍនៅទីនេះបើសិនជាគ្មានពួកគាត់មកអភិវឌ្ឍទេយើងក៏នៅតែជាវាសេយើងនៅតែកន្លែងដែលយើងគ្រាន់តែថាមើលទៅមានបលាយទឹកអីខ្វាត់វាយក៏មិនមែនប៉ុន្តែគ្រាន់តែថានៅជាវាសេមិនមានបរិយមិនមានអីឲ្យស្អាតដូចថ្ងៃនេះទេអញ្ចឹងខ្ញុំអរគុណណាស់ហើយក៏សូមសនងកថាសូមឲ្យបងពង្រឹកនៅគម្រោងបងបន្តបន្តទៀតបាទក្នុងនាមអាជ្ញាធរស្រុកនិងឃុំក៏សូមជូនពរហើយក៏សូមសនងពរថាឲ្យបងបានពង្រឹកបន្តទៀតដើម្បីឲ្យអ្នកស្រុកសក្តាខ្ញុំបានការងារផងព្រោះក្នុងនេះបើរំលឹកពីរឿងការងារសម្រាប់ប្រជាពលរដ្ឋក៏ដូចជាកម្មករកម្មការនេះដែលត្រូវមកធ្វើការងារនៅសម្រាប់ក្នុងគម្រោងទាំងអស់នៅក្នុងរបបសុខសក្តានេះបើព្រោះគាត់ស្ដាប់មិញប្រហែលជា2000ទៅ3000នាក់គាត់ទៅជាកម្មករកម្មការនេះអញ្ចឹងស្មើនឹងរោងចក្រ2 3ដែរដែលទូចរោងចក្រណាទូចអញ្ចឹងជាភ័ព្វសំណាងមែនទែនដោយសារតែបងប្អូនដែលនៅទីនេះមិនចំបាច់ទៅចំណាក់ស្រុកទៅនៅធ្វើការនៅភ្នំពេញឆ្ងាយពីម៉ែឪថ្ងៃពីក្រុមគ្រួសារទេគាត់អាចបំពេញការងារនៅទីនេះបានគ្រប់ជំពោដល់បងអក្សរយុវបងអង្គការលីសុភាលោកជំទាវព្រមទាំងអាដាមលោកញាលោកស្រីដែលជួយមានវត្តមាននៅទីនេះពិសេសអាជ្ញាធរឃុំរបស់ខ្ញុំមានតាំងពីប្រៃតទៅស្វាយជុំ37អញ្ជើញមកទាំងអស់បាទនិងបុគ្គលិករបស់ក្រុមហ៊ុនបរិយាបរិយាចតុមុខបងបងអង្គការលីសិង្ឃៀងសូមឲ្យមានសុខភាពល្អកម្លាំងមាំមួនព្រមទាំងជោគជ័យហើយរកប្រាក់ចំណូលបានច្រើនច្រើនដើម្បីបន្តអភិវឌ្ឍក្នុងមូលដ្ឋានសុខសក្តារបស់ខ្ញុំបាទបាទសូមអរគុណនិងសូមបញ្ចប់បាទចាអូអញ្ចឹងមានន័យថាបាទការអភិវឌ្ឍហ្នឹងគឺច្រើនបាទបរិយាចតុមុខ City និង Excellent and Home បន្តពីមានការគាំទ្រច្រើនពីអតិថិជនចាពីចំណាសំសំមុខផ្ទះរួមជាមួយនឹងគ្រឹះអីផ្សេងផ្សេងហ្នឹងតើឥឡូវឈានដល់បង្កើតនៅក្រុងដល់នៅប្រសិទ្ធនោះហើយនៅក្នុងកណ្ដាលទីក្រុងភ្នំពេញចំនួន2កន្លងទៀតចាមានខុនដូនិងផ្ទះល្វែងជាបែបវីឡានៅទួលស្កែចានេះខ្ញុំសូមកោតសរសើរដល់ស្មោះពីមុនអរិស័តស្ទើរតែមិនមានមនុស្សរស់នៅផងបាទចាហើយនិយាយពីផ្លូវវិញពិបាកខ្លាំងណាស់ព្រោះថាហេតុអីមិនដឹងព្រោះមានអំសិលការក៏មានដីម្ដងនៅនឹងដែរប៉ុន្តែការចរន្តហ្នឹងផ្លូវពិបាកហើយអត់មានមនុស្សនៅទេយើងមិននឹកស្មានថា
ក្នុងរយៈពេលតែប្រហែលឆ្នាំចុងក្រោយនេះបន្ទាប់ពីលោកអញ្ញាលីសង្ឃៀងទៅបង្កើតនៅបរិយាចតមុខស៊ីធីនៅអរិកស័តធ្វើអរិកស័តប្រែនៅក្នុងមាត់ថ្មីខ្លាយទៅជាទីក្រុងមួយទៀតចាទីក្រុងដូចភាពដូចតំបន់ទីក្រុងមួយផ្សេងទៀតអញ្ចឹងទៅពេលនេះដែរសូមស្ដាប់ប្រសាសន៍របស់លោកសុកជាអ្នកងារទីផ្សាររបស់ក្រុមហ៊ុន BS Land and Home បាទបងពាក់ព័ន្ធជាមួយនឹងគម្រោងថាយើងនៅខាងត្រើយម្ខាងនេះគឺយើងមាន3គម្រោងធំធំគឺមានបរិយាចតមុខ1បរិយាចតមុខ2ហើយនឹងគម្រោង Island and Home បរិយា Island and Home ហ៎បងបាទហើយនៅក្នុងគម្រោងបរិយាយើងទាំង3ហ្នឹងបច្ចុប្បន្នវាមានលក់វិឡាតូនវិឡាកូនកាត់និងវិឡាផ្លោះរួមជាមួយនឹងដីឡូហើយដោយឡែកមួយទៀតយើងមានគម្រោងដ៏ធំមួយទៀតគឺនៅខាងខេត្តបរសៀនុបងយើងមានលក់គម្រោងខុនដូ City ខុនដូ City សៀនុ City View វិស័យអចលនទ្រព្យនេះគឺវាដើរទន្ទឹមជាមួយនឹងកំណើនសេដ្ឋកិច្ចព្រោះបងឃើញថាកំណើនសេដ្ឋកិច្ចបើយើងគឺនៅក្នុងប្រទេសកម្ពុជាយើងមករយៈចុងក្រោយនេះគឺមានការរីកចម្រើនទៅដើរទន្ទឹមគ្នានោះដែរគឺវិស័យអចលនទ្រព្យក៏ដើរទន្ទឹមនឹងគ្នាដែរបាទហើយដហេតុដូចនេះហើយបានជាលោកអង្ញាលីស៊ីងឃៀងព្រមទាំងជំទាវច័ន្ទនីគាត់គម្រោងសាខាលក់គម្រោងនៅត្រើយម្ខាងគឺគម្រោងបរិយាចតមុខ1ចតមុខ2ហើយបងមើលឃើញទស្សនវិជ្ជាជាក់ស្ដែងនៅនៅស្រុកសាច់កដាលនេះហ៎បងបើសិនជាយើងឆ្លងពីភ្នំពេញមកគឺអត់មានគម្រោងណាដែលនៅចិត្តជាងហ្នឹងឯងមានតែគម្រោងហ្នឹងឯងដែលចិត្តជាងគេហើយពេលដែលគម្រោងមកដល់នេះភ្លាមគឺមានតាំងពីគេហិច្ឆារចនាសម្ព័ន្ធមានតាំងពីផ្លូវមានតាំងពីថ្នល់រួមទាំងខុនដូយើងគឺរីកប្រើហើយទន្ទឹមនោះគាត់យើងធ្វើឲ្យពលករមួយចំនួនដែលគាត់ធ្វើចំណាក់ស្រុកទៅបណ្ដាប្រទេសឆ្ងាយឆ្ងាយហ្នឹងគាត់អាចមានលទ្ធភាពចូលធ្វើចំណាក់ស្រុកមិនចាំបាច់ធ្វើចំណាក់ស្រុកទៅក្រៅប្រទេសទេយើងអាចធ្វើជាកម្មករនៅក្នុងនឹងបានបាទតើលោកសុជាអាចបញ្ជាក់បានទេថាតើក្រុមហ៊ុនបរិយាស៊ីធីនិង Island and Home បានចូលរួមចំណែកលើកម្ពស់នៅវិស័យអចលនទ្រព្យនៅក្នុងប្រទេសកម្ពុជាយ៉ាងណាខ្លះបាទបាទបងពាក់ព័ន្ធជាមួយការលើកកម្ពស់វិស័យអចលនទ្រព្យបងឃើញដោយខ្ញុំបានជំរាបមិញអញ្ចឹងនៅត្រើយម្ខាងនេះតាំងពីគម្រោងថាយើងចូលមកវិស័យអចលនទ្រព្យនៅខាងត្រើយម្ខាងទាំងដីទាំងតម្លៃគឺមានការកើនឡើងបាទហើយបងឃើញទស្សនវិជ្ជាដូចជាក់ស្ដែងនៅខាងមុខហ្នឹងគឺមានគម្រោងខុនដូមួយដែលផុសឡើងអញ្ចឹងណាបងបាទហើយយើងនៅត្រើយម្ខាងយើងមាន4គម្រោងណាខុនដូភ្ញៀវគឺថាមានច្រើនបងភ្ញៀវមានតាំងពីអ្នកធម្មតាអ្នកមជ្ឈមហើយនិងអ្នកពោះគឺគាត់មកវិនិយោគនៅនឹងទាំងអស់ព្រោះបងឃើញទស្សនវិជ្ជានៅខាងនេះគឺគម្រោងបច្ចុប្បន្នគឺអត់មានស្ពាននេះប៉ុន្តែបើសិននៅក្នុងករណីមានស្ពានតម្លៃដីនៅនេះគឺនឹងកើនឡើង1ជា2ឬ1ជា3ពីបងឃើញទស្សនវិជ្ជាជាក់ស្ដែងនៅខាងនេះគឺភូមិធំមែនតើប្រជាពលរដ្ឋគាត់ធ្វើដំណើរទៅចង់ទៅរាជធានីភ្នំពេញគឺមានការលំបាកអញ្ចឹងប្រមុខរដ្ឋាភិបាលគាត់ដាច់ខាតត្រូវតែមានស្ពានឆ្លងកាត់មកខាងតំបន់ស្វាយជ្រុំនេះបងហើយជាក់ស្ដែងមករយៈចុងក្រោយនេះបងបានទទួលព័ត៌មានពាក់ព័ន្ធជាមួយនឹងខាងកូរ៉េត្បូងណាគាត់យល់ព្រមនៅក្នុងការសាងសង់ស្ពានមកតំបន់ខាងស្វាយជ្រុំក៏ដូចជាល្វីអែមក្តីតកុយបាទចាហើយឥឡូវគាត់ជួយនឹងសម្ដេចក្រុងនឹងធ្វើស្ពានទៀតដីមានការឡើងថ្លៃជាកំហុសធ្វើបងប្អូននៅតំបន់ហ្នឹងគាត់ត្រូវបានក៏សុបាយបងប្អូនគាត់ទិញបានផ្ទះធូរថ្លៃផ្ទះធូរថ្លៃហើយផ្ទះធូរថ្លៃហើយយើងបាននេះតម្លៃធូរថ្លៃហើយមានលក្ខណៈស្របច្បាប់ចា៎ចាប់តំត្រូវហើយទទួលបាននៅមានស្ពានឆ្លងទៅទៀតហើយតំបន់នោះគេហៅថាតំបន់គេហៅថាតំបន់រណបខៀវចាបងបៃតងហ៎បាទបងបៃតងគឺអស់តោះហ្មងបាទគឺទៅស្រូបធារកាសបរិសុទ្ធនៅខ្យល់នៅគេហៅថាខេត្តកដាលចានៅឆ្លងទន្លេទៅបាទឥឡូវនឹងឥឡូវនៅឆ្លងដល់តែស្ពានគេធ្វើហើយទៀតបងប្អូនលឿនមែនតើឆ្លងទៅប្រហែលនាទីដល់បាត់បាទដោយសារការគម្រោងអាដាមរដ្ឋមន្ត្រីបាទក្រសួងការបរទេសអាដាមប្រសិខុនលោកបានយកអ្នកនងជាមួយខាងកូរ៉េបាទគម្រោងស្ពាននេះនឹងកសាងសាងសង់នៅពេលឆាប់ឆាប់ខាងមុខនេះដែរហើយក៏ជាទីបញ្ចប់នេះលោកអង្ញាក៏បានសូមថ្លែងអំណរគុណចំពោះវត្តមានអាដាមអភិបាលរងខេត្តនិងភ្ញៀវកិត្តិយសដែលបានចំណាយពេលមានតម្លៃចូលរួមកម្មវិធីបរិយាចតមុខបាទពុទ្ធសករាជ2561និង62ចូលមកទទួលចំនួននៅក្នុងថ្ងៃបន្តបន្តទៀតនោះបាទបានន័យថាចិត្តមកដល់បាទហើយដើម្បីឲ្យឃុំក្រងថែរក្សាអស់លោកស្រីអាដាមអស់លោកអង្ញាលោកជំទាវនិងភ្ញៀវកិត្តិយស
ជាពិសេសក្នុងក្រុមការងារទាំងអស់សូមជួបតែក្តីសុខចម្រើននិងទទួលបានជោគជ័យគ្រប់ភារកិច្ចនិងក៏សូមឲ្យធ្វើដំណើរវិលត្រឡប់ទៅគេហដ្ឋាននិងទៅលេងទីក្រុមទីកន្លែងណានោះឲ្យបានសេចក្តីសុខផងដែរបាទចា៎និយាយអង្គញាពិតថាបើចាប់យ៉ាងណាក៏ដោយក៏អស់លោកអង្គញាគាត់មិនចោលថាការជូនពរឲ្យបានទៅសុខសប្បាយវិញទៀតបាទការពីដំបូងឡើយពេលដែលបរិយចតមុខស៊ីធីនិង BS Israel and home គាត់បើកលក់កម្រងបងប្អូនមួយចំនួនអត់តន់ជឿទេព្រោះដីនោះអត់មានមនុស្សទៅរស់នៅអញ្ចឹងគាត់ថាវាមិនអាចទៅរួចវាគ្មានមនុស្សរស់នៅហើយមិនដឹងទៅទិញធ្វើអីតែបងប្អូនមួយចំនួនគាត់អញ្ចឹងតែសំបីតានេះខ្ញុំកាលថាដល់ពេលកម្រងវិឡាផ្ទះឥឡូវហ្នឹងស្ទើរតែអាចទៅនៅបានហើយឡើង 100% ទៅហើយថាអាចទៅនៅបានទៅរស់នៅបានហើយគម្រោងវិឡាឡើងព្រំព្រៀរចនាសម្ព័ន្ធម៉ូតផ្ទះស្អាតស្អាតហើយផ្លូវចាក់បេតុងឡើងមកអេមស្ដាយក្រោយដល់អញ្ចឹងតែតាមជំនាន់ខ្ញុំតែយឺតពេលយឺតពេលចាយឺតពេលត្រង់ហ่าឥឡូវនឹងវាឡើងថ្លៃហ៎ចាំតែពីការដំបូងបើលើដំបូងរៀងធូរថ្លៃដែរដល់ពេលឥឡូវគំត្រូវប្រកាសធ្វើស្ពានទៀតចាប់ឡើងថ្លៃដល់តើពិតស្ពាននោះប្រកាសសម្ដេចគាត់មានប្រសាសន៍រួចទៅហើយថានឹងមាន3ក្នុងចំណុចសំខាន់ដែលសម្ដេចត្រូវធ្វើនោះនៅមានស្ពាន3ទៀតដែលសំខាន់សម្រាប់ឆ្លងទន្លេបាទដើម្បីឲ្យប្រជាពលរដ្ឋនោះលឿនទៅលឿនមកបាទនៅតំណែងតំណងគ្នាបាទបានន័យថាគេហៅថាផ្នែកអាជីវកម្មបាទគឺរੂរះទៅវិញទៅមកបាទហើយក៏ជាការលើកកម្ពស់ជីវភាពប្រជាពលរដ្ឋឲ្យឆ្លងផុតពីដំណាក់កាលគេហៅថាក្រឲ្យទៅជាមជ្ឈមទៅវិញបាទដើម្បីឲ្យមានគេហៅថាកាលណាមានការឆ្លងកាត់ធ្វើឲ្យមានភាពរីកចម្រើនកាលណាមានភាពរីកចម្រើនធ្វើឲ្យប្រជាជនមានលុយចាយច្រើនដល់មានលុយចាយច្រើនម្នាក់ម្នាក់ចាយទៅអាលុយហ្នឹងវាបានទៅដល់អ្នកដែលមានគេហៅថាកម្លាំងតែញើឈាមហើយខ្វះចំណេះដឹងជ្រៅជ្រះក៏មានថាវិការចាយគ្រប់គ្រាន់ដែរដោយសារគាត់ប្រើកម្លាំងគេថាកម្លាំងកាយនិងកម្លាំងចិត្តរបស់គាត់មកធ្វើការបម្រើឲ្យក្រុមហ៊ុនបាទដូចទីទៀតទៅដល់ពេលមនុស្សទៅរស់នៅកកកុញបងប្អូនគាត់ចាប់ផ្ដើមនៅឃើញគាត់បើកលក់ដូរអាជីវកម្មលក់ចាប់ហួយលក់នេះលក់នោះអញ្ចឹងទៅលក់របស់ញ៉ាំអីអញ្ចឹងទៅហើយបើឥឡូវគាត់មិនសូវនោះបើអត់ទាន់មានមនុស្សរស់នៅដល់តែទីទៀតមានមនុស្សទៅរស់នៅផ្ទះហើយមានមនុស្សទៅទៀតឥឡូវគាត់នឹងឆ្លងពួកក្រុមការងារយើងទៅនោះគឺសម្បូរហ្នឹងតែដូចពីមុនហ្នឹងមិនបងឯងញ៉ាំអត់បានបាទឡើងណែនៅពីមុនសាឡងរបស់យើងឆ្លងយ៉ាងច្រើន10នាក់តែ10នាក់ទេឥឡូវទៅមើលសិនបិឈរបន្តបទុយគ្នាមិនលេងសើចទេបាទអញ្ចឹងបានន័យថាផលប្រយោជន៍នៃការរីចម្រើនហ្នឹងគឺធ្វើឲ្យសង្គមយើងលើកបានរីចម្រើនបាទ